អង្គុយចុះបាទអង្គជំរះប្រកាសបន្តកិច្ចដំណើរការនៃនីតិវិធីសម្រាប់ការហើយចាប់ពីនេះតទៅអង្គជំរះធ្វើសម្រាប់ការស្ដាប់សក្ខីកម្មសាក់សីដែលមានហត្ថលេខ PTCW 804មន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សីមកកាន់កន្លែងផ្ដាល់សក្ខីកម្មនៅក្នុងបន្ទប់សម្រាប់ការសួស្តីលោកសាក់សីតើលោកឈ្មោះអីបាទជំរាបសួរខ្ញុំបាទឈ្មោះអ៊ុតសេងអរគុណលោកអ៊ុតសេងតើលោកកើតនៅថ្ងៃខែឆ្នាំណាគំរូតន់ឆ្លើយតបកើតនៅឆ្នាំថ្ងៃទី7មករាឆ្នាំ1956អរគុណលោកអ៊ុតសេងតើទីកន្លែងកំណើតរបស់លោកលោកកើតនៅទីកន្លែងណាបាទទីកន្លែងកំណើតនៅភូមិកងស្រៅឃុំកំពង់ថ្មស្រុកសន្ទុកខេត្តកំពង់ធំចុះទីលំនៅរបស់លោកបច្ចុប្បន្នតើលោករស់នៅទីកន្លែងណាហើយលោកប្រកបមុខរបរអ្វីសប្តាហ៍ថ្ងៃខ្ញុំបាទរស់នៅភូមិកងសៅឃុំកំពង់ថ្មស្រុកតុកខេត្តកំពង់ធំបដាលមុខងារនៅធ្វើជាមន្ត្រីនៃមន្ទីរធនធានទឹកខេត្តកំពង់ធំបាទអរគុណហើយតើឪពុកបង្កើតរបស់លោកឈ្មោះអីម្ដាយបង្កើតរបស់លោកឈ្មោះអីឪពុកឈ្មោះអ៊ុតខៀវម្ដាយលឿងអៀនបាទអរគុណចុះប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់ប្រពន្ធខ្ញុំបាទឈ្មោះខំសាឡាត់មានកូន3នាក់ប្រុស2ស្រី1អរគុណលោកអ៊ុតសេងតាមរបាយការណ៍របស់កឡាំជីសម្ណាកាការពិព្រឹកមិញថាតាមសមត្ថភាពដែលលោកអាចដឹងគឺលោកមិនមានជាប់ញាតលោហិតឬញាតពន្ធជាមួយនឹងជនជាប់ចោទទាំង2រូបនិងបុគ្គលដែលត្រូវបានទទួលជាដើមបណ្ដឹងរដ្ឋប្រពន្ធនៅក្នុងសំណុំរឿង002នេះទេតើពិតមែនដែរឬទេបាទពុំមានពាក់ព័ន្ធជាមួយបាទហើយថាលោកបានស្បត់រួចហើយមុននឹងចូលមកកាន់កន្លែងផ្ដល់សក្ខីកម្មនៅចំពោះមុខអង្គជំរះនេះតើពិតមែនដែរទេពិតមែនជាបន្តទៅនេះអង្គជំរះសូមប្រាប់អំពីសិទ្ធិនិងករណីកិច្ចលោកក្នុងនាមលោកជាសាក្សីពុកលោកអ៊ុតសេងក្នុងឋានៈលោកជាសាក្សីនៅក្នុងកិច្ចដំណើរការ
ពីទេវវិធីចំពោះមុខអង្គជំរះនេះពេលនេះលោកអាចបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬការធ្វើអំណះអំណាងនាមមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើតែខ័យប្រចាំប្រឆាំងនឹងខ្លួនឯងអំពីករណីជាកិច្ចលោកអ៊ុតសេងក្នុងនាមលោកជាសាក្សីត្រូវផ្ដល់តែខ័យកម្មក្នុងកិច្ចដំណើរការនៃទេវវិធីចំពោះមុខអង្គជំរះនេះ លោកត្រូវតែឆ្លើយតបទៅនឹងសំណួរទាំងឡាយដែលភាគីឬចក្រមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបឬការធ្វើអត្ថាធិប្បាយរបស់លោកនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងដូចយើងបានប្រាប់អំពីសិទ្ធិរបស់លោករួចហើយអ្វីមិនមែននេះហើយក្នុងនាមជាសាក្សីត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំ ឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដែលផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬចៅក្រមនៃអង្គជំរះសួរចំពោះលោកលោកអត់សេងតែលោកធ្លាប់ផ្ដល់សក្តិកម្មឬក៏ផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហជាតិចៅក្រមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកប្រសិនបើធ្វើប្រមាណដងហើយធ្វើនៅកន្លែងណាពេលណា ខ្ញុំ បាន ធ្វើ ម្ដង នៅ ឆ្នាំ ខ្ញុំ មិន ចំភ្លេច ឆ្នាំ 2005 និង 2006 នៅ ទនប់ ស្ទឹង ជីនិត នៅ គម្រោង សាងសង់ ទនប់ ស្ទឹង ជីនិត អរគុណ ហើយ នៅ មុន ពេល ចូល មក មុខ អង្គ ជំរះ តើ លោក បានពិនិត្យមើលឬបានអាននៅកំណត់ហេតុដែលលោកបានផ្ដល់សក្តិកម្មកាលពីពេលមុនដែលជាមួយនឹងអ្នកសើបអង្កេតនៃការយល័យថាចក្រមសើបអង្កេតដើម្បីរំលឹកការចងចាំដែរឬទេបានអានសាថ្មីម្ដងបាទហើយតាមសមត្ថភាពដែលលោកអាចដឹងនឹងចងចាំថាតើលោកអាចបញ្ជាក់បានទេថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបាន អានដើម្បីរំលឹកការចងចាំនោះគឺពិតជាត្រឹមត្រូវឬក៏វាស៊ីសង្វាក់គ្នាស្របទៅនឹងចម្លើយដែលលោកបានធ្វើសម្ភាសជាមួយនឹងអ្នកសើបអង្កេតកាលពីពេលមុននោះដែរឬទេវាសមរម្យដែលត្រូវនឹងចម្លើយដែលខ្ញុំបានឆ្លើយបាទអរគុណហើយក្នុងការសួរដេញដោចំពោះសាក្សីរំនេះអនុវត្តតាម បទបញ្ញត្តិនៃវិធានការសួរមួយស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំរះផ្ដល់វិធានការជូនទៅសហប្រារិយញ្ញាដេញដោលលោកសាក្សីអ៊ុតសេងមុនភាគីដទៃទៀតនៅរឿងក្តីសូមបញ្ជាក់ថាភាគីសហប្រារិយញ្ញារួមទាំងសហមេធាវីនៅមុខតំណាងដើមរដ្ឋរដ្ឋបាលនេះមាននយៈពេល2វគ្គនៃថ្ងៃសហប្រារិយញ្ញាក្នុងការសួរសាក្សីរូបនេះសូមអញ្ជើញតំណាងសហប្រារិយញ្ញា សូមគ្រប់លោកប្រធានលោកលោកស្រីជាក្រុមនិងភិក្ខុទាំងអស់នៃសាវនាកាសូមជម្រាបសួរលោកសាក់សីខ្ញុំឈ្មោះស្រីរតនាជាសហប្រិញ្ញារងជាតិតទៅនេះខ្ញុំមានសំណួរមួយចំនួនចង់សាកសួរលោកពាក់ព័ន្ធទៅនឹងកិច្ចការដែលលោកធ្លាប់ធ្វើនៅចន្លោះឆ្នាំ 1975 ដល់ឆ្នាំ 1979 តើមុនឆ្នាំ 1975 លោករស់នៅឯណាមុនឆ្នាំ 75 ខ្ញុំបាទរស់នៅទីក្រុងភ្នំពេញជាមួយបងស្រីកាលនោះលោកធ្វើអ្វីដែរ កាលនោះខ្ញុំបាទនៅរៀននៅវិទ្យាល័យទួលទំពុងនៅជាសិស្សចុះក្រោយមកនៅចន្លោះពីថ្ងៃទី 17 មេសាឆ្នាំ 1975 ដល់ថ្ងៃ 7 មករាឆ្នាំ 1979 តើលោករស់នៅឯណាដែរ17 មេសាបានមកដល់ខ្ញុំបាទបានចេញថាជំនះចេញពីភ្នំពេញធ្វើដំណើរ
từ phùng cầm nát nơi phùng con sáu sọc tục không có phùng thông sọc tục khách của phùng thông rồi thôi đậm nà từ người ta rồi dẹp về mùi khai tiếp đó đi đời lúc trời ban chùm liên vì phùng bình tên nơi sọc sân tục khách của phùng thông ta nơi tin nước lúc score tùm đốt mùi mẹ ra đại được thế. Score chứ bác nộp bởi nơi chết phùm nhầm. Cả ưu bị nơi chết phùm lúc ta miên mù lạc ấy tiết để nôm ai lúc score tùm đốt mùi mẹ ra chứ bác. Lúc năm 80, nhóm bàn châu thuê ca, rích ca, rồi hốt, kháng cơ xuống thôn thiên tức, rồi hốt đào bà chữ bòn. Nhóm trong chỉ miếp xưa lúc, ổng bì chả lọc bê lúc năm 75, nó chết sập rằm buôn nông. Tại ca nó lúc score tùm lúc mẹ ra, cả ưu bì mù là hát đầy lúc. Rồi nơi chưa tụm nộp nâng ta miên mù là hát ếp xên tiết để nó mới lục score cho bà. Lục vào trẻ chú nóng xàm nạ ca muốn nâng ta score cho bà. Ta miên mù là hát ếp xên bị nâng tiết. Cả nông cầm lông chân năm chông chân năm chật sắp rầm môi. Nhưng bàn cái ai châu tư vỡ rẽ. Người ta vỡ rẽ dụng chuẩn nơi khung của bông thơm đám bay chích lược tùm nộp và lại từng kỳ nịch tại đám bông cứ thơ thập và lại chia tùm nộp là sao tùm nộp từng kỳ nịch dương ở toàn bàn lược nơi chân năm chết sập bầy. Vì thưa là tôi tam chia tần nộp thông. Vì thế chia tần nộp bọc khung xung cắt. Nhóm lưu sâu lục bảo bị thang tùm nộp sân chỉ nhận. Ta tùm nộp nên mình chung mua hai ướp xên thế. Chung mua chỉ play ca cao sở máy nó kêu hai ướp chung mua thà vậy đã tùm nộp sân chỉ nhận nâng. Sở máy chất sắp rám cứ chứ mô từ nộp môi mẹ cả ra đọc ra hồi máu xong mọc cuốn ta lúc tới ban kê chặt tăng ai từ lực nộp môi mẹ cả ra nâng dạ bê bộ mán đấy nhưng mình chăm dạ bê còn tại nhóm bàn châu và rẽ dù bị chuồn nâng tới cứ kê chắp đàm hỏi cầm dù bị chuồn nâng dì rôm tần nộp nâng về chia tần nộp phùng phía vì miên tầm bòn vì chả ơn tầm bòn tầm bòn xài pi xài bay châu rôm nâng chả ơn. Ta không ai nhìn thấy ta tụm nụp mùi mẹ cả ra nâng tạm tạm chẳng lại phá lúc ta mình nè thuê ca cháy mình nè không nằm bón nè một vị nằm bón xài phí xài bầy chẳng ta không ai nhìn thấy bán ta tụm nụp mùi mẹ cả ra nít từ bán sang xóng đòi phù lạc để một vị tụm nụp xài một vị nằm bón xài phí nằm xài bầy ta không ai nhìn thấy chẳng bán thế. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Bởi tâm các sản kết phá lúc ta miên chúm nuôn phá hai lập bảo mạng
miền chấm nôn châu rôm chia ra dương mình ai smart bàn để bộ khmer vì chia ra nó tới dương đắng đắng tay cả lại để thao chích đại dương thơ hay dương mưa từ son hàng đi ở miền pel đang ở đằng chưa ta lúc nơi chạm bàn thế thao tổn lúc nâng chập đàm cả than nơi chưa nằm nè nơi chân đạo chân năm chất sắp bầm bầy bởi lại không nông ngầm lông phê đại lục trời bán chặt tăng ai bằng bình càng nghe nơi tùm nộp nụ ta còn rồi bỏ lốt miên xe mà chất của mạng nè nơi khăn ông con bọc nhóm miền khăn nha xam sắp bay nè vì miền bay krom mà krom mìa nè mà krom mìa đọc pi nè đọc nè tới đọc pi nè ta ở ca ca bàn chạy con nâng kì bàn chạy là việc mạch đá kì bàn chạy từ tam sát thàn là việc đôi mạch đá con là thật con dụ vật chôn sở rộp miền khả nê chả ơn và chế buôn từ pram rồi nè chẳng cứ chạy chỉ con thập bà man con cứ bàn chạy rộp đã ơi tam con nước nông ai kể xa ở bấy slash hai sập pi học sập phẩm phở ian chỉ về xa không máy zone một phẩy mũi ở bầm phẩy phần pi đập buôn zone phẩm phở chỉ về xa bấy 23 ta trong khi này lúc trong tầm đại từ lúc trong miền này thay đổi mình đá không cả bàn chạy miền crom bị xe này những nhóm con tự do tha chỉ cả miền rồi cả là miền crom bị xe nó cứ gây rôm cứ nẹt đây thưa cả mình đã đo lại vô tại chi và phiền đó nó chẳng rộp rồi nè, ai ban từ một phây xa dập nè, tới con phía xe. Để cầm nếp nhóm. Nó chẳng dương trời tập phây khá cho khá. Dương hộp mình chạy phóng. Từ châu là nâng, vì thơ ca khăn, vì rất tự dập. Nó chẳng dương trời tập công oi thương mách tới con phía xe. Ta lúc. Min bắt bì sao dẫn đôi mặt đất chung phuông crom nè bì sai nè lục chặt tục lục mạnh lực lang thác luôn ai nhung bì nè kênh tang nè chill nô nhung pram roi nè rượu bàn bọc hay nè mạch mặt đúng lục đừng chung thom đa rượu bọc hộp đã chạy nè mù than nè đọc bằng bờ mê xa cứ khóc này đọc bằng bờ mê xa cứ bò bò riêng là riêng đi tờ tạch mù than dụ bà chôn mù than chẳng kì riêng con bờ nó chẳng riêng hộp ọt chạy sắp tốt nhóm trong chủ nghĩa xua lục và chạy ẩm phi krom phí xe ta lục đăng krom phí xe nâng phí nam hả?
ក៏លើកអធិបតិជុំទីទៀនគ្នាទៅគេបង្ហាញឲ្យយើងឃើញថាកងពិសេសគឺមានការវាយបន្វាយពួកមិនខ្លាំងប្រមាណទេគាត់ថាជាការបំមានដល់អ្នកក្បែរក្បែរភ្នែកដែលអ្នកមើលឃើញសមអរគុណដល់ឡាយចំពោះលក្ខខណ្ឌការងាររបស់លោកផ្ទាល់ខ្លួនមិញតើនៅពេលនោះលោកត្រូវបានចាត់តាំងឲ្យបំពេញការងារអ្វីដែរ Dương chỉ cầm rẻ đầy miền tây bắc thiên còn đấy đại cái chò chò mưa còn cầm vừa cả cái của nó rẻ đầy từng ngọc này không cả rẻ đầy chúng ta cái bàn chạy càng nghe mạch đấy thì họ mà cấm đối tham mà con và thiên con từ tua pan ca máu tha mà rồi mai làm bay cấm do mà cái chai chỉ bay cấm sao sao mai từ sao sao mai ở sầm lại pan ca mà thằng ngày mai cái lại nít luôn sầm đại mai rốt rồi còn mai kịp ក៏មកតន្លៃតបវាជាម៉ែតប្រវែងដោយសារគេគិតថាតាមស្ថានភាពដីបន្លាយអាចជ្រៅអាចរយៈគេវាស់ចែកឲ្យច្រើនប៉ុណ្ណឹង ខ្ញុំ ចង់ ឲ្យ លោក បញ្ជាក់ ឲ្យ ច្បាស់ បន្តិច តាម ធម្មតា ការ គិត អំពី មេត្ត គុណ នៃ ដី គេ ច្រើន គិត ពី ម៉ែត្រ គីប ប៉ុន្តែ លោក មាន ប្រសាសន៍ អំពី ម៉ែត្រ អំពី ម៉ែត្រ ចម្ងាយ តើ ចម្ងាយ នៃ អី នៃ ទំនប់ នៃ បន្លាយ ឬ ក៏ នៃ ស្អី ផ្សេង ទៀត ដែល តាម បទ ពិសោធន៍ ជាក់ ស្ដែង របស់ លោក នៅ កាល នោះ ដូច ថា មក ក្រុម 30 ឬ ក៏ 10 ម៉ែត្រ អញ្ចឹង គឺ ជីក ឲ្យ បាន ជា រៀង បន្លាយ ទនប់ សង ខាង មក ស្អាត ប្រវែង 10 ម៉ែត្រ បើ ថា ជ្រៅ ជ្រៅ ឬ ក៏ រាក់ វាវែង ជាង 10 ម៉ែត្រ លោក បញ្ជាក់ អំពី ការ ងារ ជា ក្រុម មួយ ក្រុម គេ ចែក ឲ្យ 30 ម៉ែត្រ ចុះនៅក្នុងក្រុមនឹងមានបែងចែកការងារជាបុគ្គលតទៅទៀតទេសាក់សិនមកចំណុចឆ្លើយតបសូមជួយលោកមេធាវីគង់សំអនបាទសូមអរគុណលោកប្រធានខ្ញុំសូមជំទាស់ចំពោះសំណួរនេះសាក់សិនមិនបានបញ្ជាក់ពីអង្គហេតុជាក់លាក់ថាក្នុងក្រុមមួយបុគ្គលឲ្យភារកិច្ច 30 ម៉ែត្រក្នុងក្រុមអញ្ចឹងវាអាច 30 ម៉ែត្រក្នុងក្រុមអញ្ចឹងទៅហើយគាត់លើកជួនកាលទៅអាចថា10 ម៉ែត្រឬក៏វែងជាងនេះឬក៏ខ្លីជាងនេះបាទអញ្ចឹងបើសិនជាតំណាងសាធារណៈរងអន្តរជាតិលើកអំពីប្រវែងជាក់លាក់អានឹងជាចំណុចមួយអាមិនសមស្របទេបាទសូមអរគុណ នៅពេលនេះ ខ្ញុំ ស្ដាប់ ឮ ថា ចែកជា 3 ក្រុម ក្នុង 100 ម៉ែត្រ ហើយ គាត់ លើក ឧទាហរណ៍ នៅ ក្នុង ហ្នឹង ថា មួយ ក្រុម អាច 30 ម៉ែត្រ បើ សិន អញ្ចឹង ខ្ញុំ សូម ដូរ ទៅ ជា សំណួរ ជាក់ លាក់ មួយ ថា តើ នៅ ក្នុង ហ្នឹង តាម ចំនួន ដែល លោក ទទួល បាន កាល នោះ បែងចែក ជា ក្រុម ហ្នឹង តើ លោក ទទួល បាន ចំនួន ជា បុគ្គល ទេ ជា ប្រវែង ជា បុគ្គល ទេ បាន ន័យ ថា តើ ក្នុង ម្នាក់ លោក ត្រូវ បំពេញ ការ ងារ ប្រមាណ ក្នុង មួយ ថ្ងៃ
ជាគ្នាពីរនាក់បីនាក់តាមដែលយើងគិតថាយើងស្រឡាញ់អ្នកណាអាចរួមកម្លាំងបង្ហាក់អាចថាដូចថាមួយម៉ែត្រឬក៏ពីរម៉ែត្រម្នាក់ឯងរួចឬក៏ពីរនាក់រួចយើងស្រឡាញ់យើងយកគ្នាចែកគ្នាជាពីរនាក់ឬក៏បីនាក់បន្តទៅទៀតយើងមិនដែលខ្ញុំមិនដែលបានចែកដាច់ថាតើឯងនឹងលើកឲ្យបានប្រមាណគីបនោះអត់ទេប៉ុន្តែបើចែកពីរនាក់ផែនការគឺត្រូវតែរួចមិនកំណត់ថាប្រមាណគីបទេថ្ងៃហ្នឹងគឺត្រូវតែរួចប៉ុន្តែយើងសុំជ
Flick. Mình mạnh mấy cái lúc lược lang bị thạch crom mà xa tiệt nơi hàng lớn lúc lược lang mà crom miền đọp nẹt rồi đọp pin nẹt à lấy lúc lược lang pi rồi bay nẹt tiệt tá crom crom hàng cào ấy chỉ crom ở vấy hay miền ca cầm nót pan ca chẹt lẹ còn nà đấy dương bay chạy tam cầm lăng thả đọc nữa dương trâu vô chạy đầy nếp to rồi tiết nằm bay bước nét trong mà nét có bán chẳng ruộng nếp pin nét có bán thương mấy ai rồi thả lâu là bò mà nét mà mệt chẳng dương bốc nếp pin nét pin mệt thưa tới pin nét thưa ai rồi dương chùi nếp tập pin nét chẳng tam tam bà sa lúc lúc trong nơi chúng nó trong cào ấy tham pin nhé pin mệt mà nét mà mệt ta không tập bàn chẳng chỉ cáp bật đấy nhóm sống xua sầm nô chẳng còi xa lăng bên lùng thiên nơi sầm nô chẳng còi và nhóm mảnh nắng cứ nhóm sòng chậm lại và xa pha lốt tha pin nhé pin mệt chẳng ban đi ban đi tha à vậy được nhóm lược lăng đi chỉ ca bớt tam tam mà vậy được lúc ban lược lăng nơi môn ní chẳng men thế pi mét chẳng gì tham mà là pi mét nắng dương từ vừa ở hơi kia từ nốt từng son kháng bạt và lại dương đằng đằng thập và man kịp đi chúng ca chỉ lấy chúng ca đấy ở từ ruồi pan ca với chồng ta pan ca nắng đã một vì ná chơi rồi rẽ nắng nẹt na nẹt cầm nót hơi chùm rơi để chơi một phút nắng ai miên chùm rơi và hai và man mét hay từ từng một và lại nó cũng mạnh mẽ nếu như dây bị và lại tôi là mồm nhưng và lại không thì thật nóng phạm mẹ chìm rơi
ខ្ញុំសូមសួរតាមរយៈចម្លើយលោកនេះខ្ញុំសូមបញ្ជាក់ឡើងវិញថាអ្វីដែលខ្ញុំ ជំរាប សួរ លោក នេះ គឺ កិច្ច ការ ដែល លោក ទទួល បាន នៅ ទំនប់ 1 មករា តែ លោក ប្រើ ពាក្យ មិញ ថា បលាយ ឃុំ នឹង អា នឹង នៅ ជា វា ពាក់ ព័ន្ធ នឹង ទំនប់ 1 មករា ការ ងារ ដែល លោក ទទួល បាន នៅ ទំនប់ 1 មករា ឬ ការ ងារ ផ្សេង ទៀត ព្រោះ ខ្ញុំ ដឹង ថា មក ចន្លោះ ពេល នឹង លោក ធ្វើ ការ ងារ ច្រើន កន្លែង ប៉ុន្តែ អ្វី ដែល ខ្ញុំ លើក ឡើង គឺ លើក ឡើង តែ ការ ងារ នៅ ទំនប់ 1 មករា តែ ប៉ុណ្ណោះ អញ្ចឹង សូម លោក បញ្ជាក់ កន្លែង នេះ ឲ្យ ច្បាស់ បន្តិច តើ ការ ងារ ដែល យើង កំពុង និយាយ គ្នា ដែល ខ្ញុំ កំពុង សាក់ សួរ លោក នឹង ជា ការ ងារ ដែល លោក ទទួល បាន នៅ ទំនប់ 1 មករា មែន ឬ ទេ ខ្ញុំ និយាយ មិញ មិន មែន ទេ គឺ ទំនប់ តូច ចេញ ពី ស្ទឹង ពី 1 មករា ប៉ុន្តែ បើ ទំនប់ 1 មករា ដែល ក្រុម ឬ ក៏ វរៈ យុវជន ខ្ញុំ ធ្វើ នឹង គឺ មាន ទំហំ ធំ មាត់ លើ ប្រហែល ជា 20 ម៉ែត្រ មាត់ ប្រឡាយ ប្រហែល 20 ម៉ែត្រ ខ្នង 5 ម៉ែត្រ កម្ពស់ តាម ស្ថានភាព ដី 2 ទៅ 3 ម៉ែត្រ សូមលោក ក៏ មាន ការ ភាន់ ច្រឡំ អំពី ទំហំ ប្រឡាយ និង ទំហំ ទំនប់ 1 មករា អ្វី ដែល ខ្ញុំ ជម្រាប សួរ លោក នៅ ពេល នេះ គឺ ទំហំ ការ ងារ ដែល លោក ត្រូវ បាន ចាត់ តាំង ឲ្យ ធ្វើ នៅ ទំនប់ 1 មករា នៅ អំឡុង ពេល ដែល លោក ធ្វើ ការ នៅ ទំនប់ 1 មករា អញ្ចឹង សូម លោក បញ្ជាក់ ឲ្យ ច្បាស់ កន្លែង នេះ តើ ការងារ ដែល លោក ធ្វើ 2 ម៉ែត្រ សម្រាប់ គ្នា 2 នាក់ ហ្នឹង លោក ធ្វើ នៅ ទំនប់ 1 មករា មែន ទេ និយាយ 2 ម៉ែត្រ មិញ ខ្ញុំ និយាយ ពី ប្រឡាយ តូច របស់ ឃុំ កង ចល័ត ឃុំ មិន មែន ទំនប់ 1 មករា ចុះ ការ លោក ធ្វើ ការ នៅ ទំនប់ 1 មករា លោក ទទួល ផែន ការ យ៉ាង ដូច ម្តេច ដែរ នៅ ទំនប់ 1 មករា យើង ធ្វើ ជា ក្រុម ជា កង យើង ថា 30 ម៉ែត្រ អញ្ចឹង យើង ធ្វើ ទាំង អស់ គ្នា អា ខ្ញុំ និយាយ មិញ គឺ និយាយ ពី ទំនប់ ប្រឡាយ 1 ដែល ចេញ ពី 1 មករា ជា ប្រឡាយ ឃុំ ខ្ញុំ សូម បញ្ជាក់ ជូន លោក ម្សាល ទៀត ថា រាល់ សំណួរ ដែល ខ្ញុំ ជម្រាប សួរ លោក ពេល នេះ គឺ ពាក់ ព័ន្ធ តែ ទំហំ ការ ងារ នៅ ទំហំ ការ ងារ និង លក្ខខណ្ឌ ការ ងារ ផ្សេង ផ្សេង នៅ ទំនប់ 1 មករា ប៉ុណ្ណោះ អញ្ចឹង ការ ងារ ដែល លោក ទទួល បាន គឺ 30 ម៉ែត្រ សម្រាប់ ក្រុម 1 ដែល មាន គ្នា ប្រមាណ ដែរ លោក អត់ បាន បញ្ជាក់ ទេ មុន នឹង សូម លោក បញ្ជាក់ ពី ទំហំ ការ ងារ នឹង ឲ្យ បាន ច្បាស់ បន្តិច ការ ងារ នៅ ទំនប់ 1 មករា សូម បញ្ជាក់ ពី កង របស់ ខ្ញុំ 30 នាក់ ហ្នឹង គឺ ធ្វើ ការ រួម គ្នា នៅ ទំនប់ 1 មករា ចុះ ទំហំ ការ ងារ ដែល លោក ទទួល បាន ទំហំ ប៉ុណ្ណា ដែរ បាន ន័យ ថា តើ លោក ត្រូវ បំពេញ ការ ងារ ប្រមាណ ក្នុង 1 ថ្ងៃ ការ ងារ យើង ចែក ត្រូវ 1 ថ្ងៃ ពី 1 ម៉ែត្រ គីប អា ហ្នឹង ចូល ដល់ ម៉ែត្រ គីប និង 1 ម៉ែត្រ គីប កន្លះ ក្នុង បុគ្គល ម្នាក់ តើ ក្នុង ការ បំពេញ ការ ងារ នោះ មាន មាន ការ ប្រើប្រាស់ គ្រឿងយន្ត ជា ជំនួយ ទេ
mình miền cường chạm chấm nuôi thì ta nơi phía bên ca nghe nơi tụng nốt mùi mẹ rán lúc miền miền sật ai chụp sầm rã đài rồi tế nông nông phê làm bên ca nghe bà dương ọt chư ọt ấy dương bông miền sật chụp sầm rã đặc khát ក្នុងអំឡុងពេលយើងបំពេញការងារហ្នឹងក្រៅពីពេលក្រៅពីការបំពេញកិច្ចការហ្នឹងឧទាហរណ៍ថាយើងស្រេកទឹកឬក៏ចង់បាត់ដៃបាត់ជើងអីយើងធ្វើដូចមិនដេចយើងសូមអនុញ្ញាតពីប្រធានកងតែហាមយូរពុកមានប្រៃចិត្តចិត្តអញ្ចឹងយើងបត់ដៃបត់ជើងហាងៀតហាវាលទៅជិនទៅពេលបំពេញការងារហ្នឹងមានអ្នកឃ្លាំមើលដែរក្រៅពីប្រធានកងខ្ញុំដូចជាមិនអាចមិនដឹងព្រោះវាប្រជាជនច្រើនយើងមិនដឹងពីណាជាពីណាចុះចំពោះតំណែងតំណងក្នុងក្រុមសមាជិកក្នុងក្រុមហ្នឹងតើលោកមានសិទ្ធិនិយាយស្ដីគ្នាតំណែងតំណងរាប់អានគ្នាជាធម្មតាឬយ៉ាងដូចម្ដេចដែរយើងពេលពលកម្មយើងមកធម្មតាប៉ុន្តែมันអាចជាក្រុមអង្គុយប្រាជ្ញឬជជែកគ្នាអត់បានតាមបទពិសោធន៍របស់លោកបំពេញការងារនៅទីនោះតើលោកធ្លាប់ជួបគ្រោះថ្នាក់ការងារឬក៏ធ្លាប់ឃើញមានអ្នកជួបគ្រោះថ្នាក់ការងារដែរឬទេធ្លាប់ឃើញយ៉ាងមិនដែរគ្រោះថ្នាក់អីដែរការហេវហត់អាចដួលទុនជង្គង់អីចឹងមានច្រើនទេករណីបែបហ្នឹងវាมันមានច្រើនប្រមាណទេប៉ុន្តែយូរយូរយើងឃើញគេដួលអីចឹងម្ដងនៅក្នុងឯកសារ E3/5267ដែលមាន AN ជាភាសាខ្មែរ00271408ជាភាសាអង់គ្លេស00282355និងជាភាសាបារាំង00482933លោកបានលើកឡើងថាគឺធ្វើការពីម៉ោង5រៀបភ្លឺគេបានចាក់មីក្រូនៅពេលយើងញាក់ហើយគេផ្លុំកញ្ចែពួកខ្ញុំនឹងក្រោកឡើងទៅដល់កន្លែងធ្វើការហើយធ្វើរហូតដល់ម៉ោង12ថ្ងៃត្រង់បន្ទាប់មកត្រូវចូលធ្វើការវិញនៅម៉ោងរសៀលម៉ោង1រសៀលដល់ម៉ោង5ល្ងាចប៉ុន្តែបើមានផែនការពិសេសនោះយើងត្រូវធ្វើការពីម៉ោង 6:30 នាទីយប់ទៅដល់ម៉ោង9យប់ហើយមានអំពូលភ្លើងបំភ្លឺផងការធ្វើការងារយប់នេះគឺសុទ្ធតែជារឿងពិសេសហើយព្រោះនៅពេលយប់មានការបាត់មនុស្សក្នុងកងរបស់គេខ្ញុំចង់ជំរាបសួរលោកបញ្ជាក់ឲ្យច្បាស់ថាតើពិសេសនៅកន្លែងនេះលោកចង់បញ្ជាក់មានន័យថាម៉េច
chong tha pel yop piseh ke srul chap rư ko srul hau te krau nambai te klai langet te ke nang thua ka chap chong yop chen te pi klai phlư te antach ke langet ban nyom dang po kong nơ kbai khnia đó sai lắm, bị bật mà nữ, chẳng. Ta càng như bị xe bài này càng làng nhộn nhọt thế. Bạn đăng tại mặt đòn cốt. Nơi khá nông ẩm lông phê là lúc bồng bênh càng như bồng bênh càng như nơi tùm lúc mùi mẹ gà nó chia ra đời ấy đá phẳng rưu vào xa. Chia ra đời phẳng. Chơi lộ vì bây giờ có phế. Thank you, Mr. President. No objection, but an observation in relation to a previous question. Deputy Co-Prosecutor quoted a passage from the statement of the witness, and it seems that both in French and in Khmer, working time in the afternoon is being noted down as between 1 o'clock and 5. However, in the English version, we have between 1 and 6. I think I'll just take the opportunity to make an observation so that it can be corrected at one point in time. That it is indeed, I'm looking at the prosecution, indeed at the Khmer version 1 to 5 rather than 1 to 6. Chẳng khi nhóm còn ta xong bánh chạy Pháp tàu bởi nhà nó cứ thà bật tình chẳng hỏi cứ chơi sạc máy cứ chỉ là màu đập bấy đào màu đập rằm pi mà. Ta nơi bê đầy lúc bình càng nghe nơi tùm lúc mùi mẹ cả nó chỉ là đỡ bắn rồi đỡ bởi xa. Vì chia rõ đời prang. Nếu bên nó miên miên một lúc chứ đó rồi còn nếu bên một bên ca nghe nó cái miên bằng một lúc ở lúc thư ca thế. Mình miên một lúc rồi còn thơ rõ bằng chứ đó thế. Mình ta mốt bé luôn này. Cho nơi phê bình ca nghe nâng bờ sân chỉ đá khá lắng ta phù là co nào mà nè ai xông chụp bập chụp xùm ra mùi phê sân bàn bà to ca nghe tự tiết khá vì phê lại xông bọt đáy bọt chương nâng bàn thế. Vì thế cứ miên mong xùm ra tôi vì thế kê thay xùm ra tôi mùi phê. Cái vì mong sầm rã tối nướng cứ ăn miên mong nạp sinh chi tì. Có công an toàn xoay tóm. Cái vì sầm rã tối dương ăn miên ấy tì tế. Toàn ta chọc mong ca nghĩa cứ dương mà rồn sẵn nợ bình. Phục bài. Xong chuẩn bị lục thiên nhóm xong bằng chọc ca tăng xong rồi bọc nhóm nơi bên ấy hay xong ăn nhạt ôi xa hạn ca rây bọc nhóm lục Travis bằng to xong rồi bằng to tiền ốc quân xong chơi mà tất
Thank you, Mr. President, and good afternoon, Mr. Uth Seng. I want to ask you a few more questions about the special team for lazy people that you've already told us a little bit about. And I'm going to read a quote from your witness interview. This is at page in Khmer 0027-1407, in English 0028-2355, and in French 0048-2932-33. And this is what you said, quote, "When they considered us as being lazy, they would put us in another team for lazy people. If we did not strive to work there, they would kill us." Unquote. Now, you were asked earlier how you knew about this team, and you said that mobile units work closely together. Do we understand from that that you were actually able to see this special unit for lazy people at work? Let me read you something from your next answer. You were asked how the special, and this is just the next question on in the statement, you were asked how the special unit was different from the ordinary one. And you said, quote, "They monitored. Anyone considered lazy would be beaten and mistreated. I saw them beat people." And then a bit later you say, "They only beat and mistreated those in the special team." Unquote. So you've just told us that you saw people in the special unit being beaten. Can you describe these beatings? Can you tell us, for example, where they occurred, who carried them out, and what was used to beat these people? ច្រើនតែជាយុវជនយុវនារីមូលដ្ឋានដែលគេមានអាថាដូចជាគេមានសិទ្ធគេមិនសូវខ្លាចអង្គការវិន័យសូមអាថាគ្មានច្បាប់គ្មានទម្លាប់អីចឹងទៅគេឲ្យធ្វើការហួសម៉ោងជាងអ្នក ជាអ្នកធម្មតាអ្នកអត់កំហុសខ្ញុំថាគេវាយដំនោះគ្រាន់តែជារំពាត់មិនមែនជាវាយដំឲ្យឈឺស្រេចអួយអាយទេគឺគ្រាន់តែវាយធម្មតាណាឈឺដែរមកឆ្វាច់ដូចមោងគឺគេគំរាមដល់អ្នកដទៃ And can you describe these beatings with a whip for us? Who was it who administered the beatings, if you know? គឺជាប្រធានកងពិសេសមាននារីនិងយុវជនព្រោះក្នុងកងនោះមាននារីផងយុវជនផង And where did these beatings with whips take place? តើគេវាយមករំពាត់គេវាយរំពាត់ហ្នឹងគេវាយនៅកន្លែងណាដែរ
And can you tell us, did this occur in a public place? Were other workers able to observe these beatings taking place? And how often did you witness these kinds of beatings with a whip? And how did the people who were being beaten react when they were hit with the whip? Do you know whether they suffered any injuries as a result of these beatings? You mentioned a bit earlier that you were able to talk with some of your coworkers during the day while you were working. Did you ever discuss these beatings with your fellow workers? Mr. President, I noticed that it's the time for the adjournment for the day, if this is a convenient moment. លោកអ៊ុតសេងតាមរបាយការណ៍របស់កឡាំជីសាមណាកាកាលពីព្រឹកថ្ងៃទី
មកចូលរួមសកម្មភាពនៅក្នុងបន្ទប់សកម្មភាពនេះវិញនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង 9 ប្រកបឲ្យអនុរិយអំទីឃុំឃាំងនាំខ្លួនជញ្ជាត់ទាំងពីររូបទៅកត់ត្រឡប់ទៅកាន់មន្ទីរឃុំឃាំងនៃអវតកវិញចុះនៅប្រកបឲ្យនាំខ្លួនពួកគាត់ត្រឡប់ចូលរួមសកម្មភាពនៅថ្ងៃស្អែកវិញឲ្យបានមុនម៉ោង 9 ព្រឹកសម្រាប់ចុះ